ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺខ្ញុំមកដកកៅអៅឈូកនៅនឹងទំនប់ព្រៃភ្ញៀវចិត្តចិត្តផ្ទះនឹងឯងបងប្អូនដោយសារតែឃើញថាមករយៈនេះនិយាយពីថាភ្លៀងអូយភ្លៀងរាល់ថ្ងៃឡើងដាច់ទំនប់ដាច់អីបាក់អស់ហើយបងប្អូនអើយចាគ្រាន់តែចេញក្បាលវីដេអូឃើញពួកខ្ញុំរវាក់រវើមនោះគឺខ្ញុំកំពុងតែដកកៅអៅឈូកណាបងប្អូនដោយសារតែមករយៈនេះក៏និយាយពីថាភ្លៀងខ្លាំងបងប្អូនអើយដាច់ទំនប់ដាច់អីអស់ខ្ទេចខ្ទីហើយនេះខ្ញុំគ្រាន់តែឮគេប្រាប់ថាដាច់ទំនប់កើតទុកមិនសុខចិត្តទេព្រោះអីគេថាមានត្រីច្រើនហើយកៅអៅឈូកក៏ច្រើនចឹងណាបងប្អូនដោយសារតែថាទំនប់នេះគឺសម្បូរឈូកទៀតបងប្អូនមុននឹងយើងទៅបេះឈូកអានេះដើរតាមមាត់ទំនប់ណាបងប្អូនក៏ឃើញតកូនក៏ឆ្លៀតបេះតកូនស្រីតកូនធម្មជាតិខ្ចីល្អណាស់បងប្អូនអើយទំនប់នេះណាបងប្អូននៅពេលថាទឹកស្រកចេះនិយាយពីថាអូយទេសភាពស្អាតណាស់បងប្អូនអើយបើយើងមើលមកភ្លាតណាបងប្អូនស្មានតែមិត្តព្រែកតាមមិត្តព្រែកតាមដៃទន្លេណាបងប្អូនតែមិនមានតាមដៃទន្លេតាមព្រែកអីទេបងប្អូនគឺនៅទំនប់នេះបន្ទាប់ពីថាយើងបេះតកូនបេះអីហើយខ្ញុំក៏ចាប់ផ្ដើមមកជីកកៅអៅឈូកណាបងប្អូនมันមានងាយស្រួលទេបងប្អូនអើយឃើញថាធ្លាប់គេលក់នៅក្នុងផ្សារថាហេតុអីបានកៅអៅឈូកថ្លៃម្លេះគឺសមនឹងតម្លៃគេណាហើយបងប្អូនអើយអ្នកមិនចេះរួគឺមិនបានទេត្រឹមថាបានមួយកាយឡើងរលិតរឡាញ់កញ្ចក់អស់ហើយកៅអៅឈូកនេះបើសិនណាដើមចាស់អត់មានទេបងប្អូនអត់មានកៅអៅទេវាមានតែអាដើមដែលវាទៅចេញពន្លក់មកខ្ញុំគ្រាន់តែថាទៅដល់ភ្លាមបងប្អូនអើយខ្វាកលើកទី1ហើយខ្ញុំបានដកកៅអៅឈូកណាបងប្អូនដល់តែមកដកខ្លួនឯងបានថាអូយកៅអៅឈូកគឺពិបាករស់ណាស់បងប្អូនអើយលក់នៅតាមផ្សារថ្លៃក៏សមនឹងតម្លៃហើយបងប្អូនពួកអីទន្ទឹមមកបាន1គីឡូ2គីឡូអីអូយវេទនាណាស់បងប្អូនអើយដៃនិយាយពីថារិចអស់ហើយកញ្ចក់ដៃបើថាតាមអាដីផុកនេះមិនសូវជាអីទេបងប្អូនវាស្រួលដកគ្រាន់តែបើប៉ះអាដីរឹងដែលខ្ញុំជីកមុនដំបូងអូយបងប្អូនអើយកញ្ចក់ដៃនិយាយពីលិតឡាញហើយត្រឹមមកដកបានមួយមកដកកៅអៅឈូកនោះមិនមែនត្រឹមតែដកកៅអៅឈូកទេបងប្អូនឃើញខ្សងឬទាំងខ្សងទៀតខ្សងនេះក៏និយាយពីថាសម្បូរណាស់បងប្អូនអើយធំឡើងប៉ិនកដៃខ្សងនេះគឺគេហៅថាខ្សងឆឺរីខាងខ្ញុំនោះខ្សងថៃឈ្មោះវាមិនដឹងទៅខាងបងប្អូនហៅអីទេបើខាងខ្ញុំហៅខ្សងឆឺរីអូនខ្ញុំនេះនិយាយពីថាបើឃើញខ្សងអីមកញឹមព្រើចដោយសារថាគេចូលចិត្តហូបខ្សងនោះបងប្អូនជីវិតនៅតាមស្រុកស្រែជនបទបងប្អូនអើយសបាយចេះអេងចង់ហូបខ្សងចង់ហូបក្តាមចង់ហូបត្រីក្តីសុខបែបយើងរស់នៅតាមស្រុកស្រែជនបទណាបងប្អូនមានអីក៏ហូបនោះឯងសាច់គូសាច់ជ្រូកអីហូបម្ដងមួយកាលទេបើថារដូវនេះផងហូបតែត្រីឡើងមុខឡើងដូចត្រីហើយបងប្អូនអើយបើនិយាយពីថាខ្សងនេះវិញណាបងប្អូនបើយើងមកពេលថ្ងៃណាមិនកើតទេវាមិនទាន់ចេញទេអានេះខ្ញុំមករឹសខ្ទង់ម៉ោង5ហើយតែមិនបានវាចេញតាមមាត់ទឹកបងប្អូនបើសិនជាថាពេលថ្ងៃពេលអីវានៅតែកណាលទេយើងរត់បានទេបើយើងមកពេលល្ងាចម៉ោង5ម៉ោង6អីអាណែងមិនបានខ្ចង់វាចេញមកនៅតាមមាត់ទឹកសបាយរឹសណាស់បងប្អូនអើយធំអុយប៉ិនកដៃនេះបន្ទាប់ពីថាខ្ញុំរឹសបានសន្ទុះបានប៉ុណ្ណេះឯងបងប្អូនខ្សងធំមួយកៅឈូកក៏បានស្នំបងប្អូនបានមកសន្លរួចមកពេលដែលកុំអោយពិបាកទៅទិញម្ហូបផ្សារអស់លុយថាកៅឈូកយើងដកបានរាងស្នំក្រានបងប្អូនហើយខ្ចង់នេះក៏បានរាងក្រានដែរសឹកយ៉ាធំអស់ប៉ុនកជើងសម្រាប់ខ្សងនេះដែរណាបងប្អូនគឺយើងហូបតែក្បាលវាទេក្តិតវាខ្ញុំមិនដែលហូបទេគេថាខ្លាចពុលណាបងប្អូនបាក់ទូចមកអីទេបើសិនថាធំទេវាខ្លាចប៉ះពួងប៉ះអីទៅពុលដល់ហើយក្តិតវាខ្ញុំមិនដែលហូបទេខ្ញុំហូបតែក្បាលវាទេខ្សងនេះគឺមិនដូចខ្សងស្រែយើងទេបងប្អូនរសជាតិវាចងាញ់ម្យ៉ាងច្រឡំតាមមាត់ព្រែកមាត់ទន្លេមែនទេណាបងប្អូននេះគឺទំនប់ព្រៃភ្ញៀវពេលដែលថារៀបចំចេញទៅផ្ទះវិញណាបងប្អូនមកខាងមុខក៏ឃើញផ្កាឈូកល្អពេកនោះខ្ញុំម្នេះវិញអូយឃើញហើយខ្វាកបងប្អូនអើយស្រួលកាច់ណាស់ផក់ត្រូវនឹងថាផ្កាឈូកណាទឹកខាស់អញ្ចេះទៀតសម្បូរអើយសម្បូរបងប្អូនអើយគាត់ទៅត្រង់ណាក៏ឃើញតែផ្កាឈូកឡើងច្រាលអន្ទាលកាច់យកទៅផ្ញើ top fan ចាវីដេអូខ្ញុំក៏មានតែប៉ុណ្ណេះឯងបងប្អូនជម្រាបលាកៅឈូកបងប្អូនអើយប្រឡាក់ឡើងខ្មៅទៅលុញដោយសារថាដីវាផុកពើខ្មៅអត់ទាន់លាងទឹកល្ងាចហ្នឹងបងប្អូនអើយប្រលប់ពីរនាក់។